បាទលោកនាយកជំទាវមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងព្រឹត្តិការណ៍ប្រកួត World Championship ដែលគ្រោងនឹងធ្វើឡើងនៅឆ្នាំ2019នៅពេលខាងមុខនេះគឺពុំមានកម្ពុជាធ្វើជាម្ចាស់ផ្ទះនោះទេគណៈដែលជប៉ុនគឺរៀបចំធ្វើមុនគេកម្មវិធីប្រកួតប្រដាល់ World Championship បានប្រកាសបង្កើតកម្មវិធីប្រកួតរបស់ខ្លួនដល់ទៅ30កម្មវិធីទូទាំងទ្វីបអាស៊ីមានប្រទេសជប៉ុនរៀបចំមុនគេសម្រាប់ឆ្នាំ2019ខាងមុខខណៈដែលឆ្នាំ2018នេះគឺមានត្រឹមតែ24កម្មវិធីតែប៉ុណ្ណោះនេះបើតាមការឲ្យដឹងការពីពេលថ្មីៗនេះដោយពុំបានជ្រើសរើសយកប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះឡើយដោយសារតែកម្ពុជាគឺខិតជិតនៃសង្វៀនកម្មវិធីប្រកួតប្រដាល់ជាលក្ខណៈចម្រុះគឺ MMA ដែលមានឈ្មោះថា Cambodian Fighting Championship CFC ក្រោយការឲ្យដឹងពីលោកហ៊ុនចាន់រាជនេះក៏ជាការបង្កើតឱកាសដល់អ្នកលេងគុនខ្មែរនិងកីឡាគុនចម្រុះកម្ពុជាបានចេញទៅប្រកួតជោគបတ်ពិសោធន៍បន្ថែមក៏ដូចជាមានតម្លៃខ្លួនក្រាស់ក្រោលបន្ថែមទៀតផងដែរសម្រាប់អាជីពប្រដាល់ចម្រុះមួយនេះសហព័ន្ធប្រដាល់ Championship ក៏ពុំបានជ្រើសរើសយកប្រទេសកម្ពុជាជាទីតាំងប្រកួតទេតែមានប្រទេសត្រៀមរៀបចំការប្រកួតគឺមានដូចជាជប៉ុនរៀបចំមុនគេកូរ៉េខាងត្បូងចិនថៃសិង្ហបុរីវៀតណាមម៉ាឡេស៊ីហ្វីលីពីនឥណ្ឌូនេស៊ីនិងប្រទេសមីយ៉ាន់ម៉ាដែលជាប្រទេសសម្បូរទៅដោយកីឡាករមានបទពិសោធន៍បាទក៏សូមបញ្ជាក់ជូនផងដែរថាដោយសារតែកម្ពុជាពុំមានបានធ្វើជាម្ចាស់ផ្ទះសម្រាប់ព្រឹត្តិការណ៍ World Championship នេះគឺដោយសារតែកម្ពុជាប្រកាសទៅនឹងការធ្វើម្ចាស់ផ្ទះនៃក្បាច់គុណចម្រុះនេះដូចគ្នាគឺ MMA នៅចុងឆ្នាំ2018នេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Step Home Technology